អរសួស្តីអ្នកនាងវិលត្រឡប់ជួបវិញ្ញាសាថ្មីជាមួយនឹងការរៀនបកប្រែរបស់កសែតពីភាសាអង់គ្លេសជាភាសាខ្មែរហើយថ្ងៃនេះខ្ញុំដកស្រង់កសែតមួយគឺពាក់ព័ន្ធនឹងក្រសួងចរាចរណ៍គឺចំនួនគឺករណីក្រសួងចរាចរណ៍ក្នុងទីបុណ្យជុំមិនតោះអត្តវត្តនេះខ្ញុំដកស្រង់ពីកសែត The Khmer Times អត្តវត្តនេះមានចំណងជើងថា Road accidents killed nearly 20 people over 2 days of Chumban Road accidents នឹងក្រសួងចរាចរណ៍ kill សម្លាប់គ្រោះថ្នាក់ចរាចរណ៍បានសម្លាប់មនុស្សជិត20នាក់នីលីមានអាក្បែរឬក៏ជិតគឺជិតនេះគឺមកលើចំនួនបរិមាណបានសម្លាប់មនុស្សជិត20នាក់ over 2 days ជុំក្នុងរយៈពេល2ថ្ងៃនៃពិធីបន់ជុំបាននេះរូបភាពនៃគ្រោះថ្នាក់ចរាចរណ៍ហើយយើងទៅអានអត្ថបទយើងទាំងគ្នា Nearly 20 people were killed and nearly 60 areinjured in traffic accidents were the past 2 days at the Chumban festival តែមនុស្សជិត20នាក់នីលីនឹងក្បែរមនុស្សក្បែរ20នាក់ឬក៏ជិត20នាក់ហ្នឹងវាគីលបានស្លាប់តើគេដាក់កន្លែងនេះ passive ដោយសារតែមនុស្សទាំងនោះគឺមិនមែនគាត់ស្លាប់ខ្លួនឯងទេគឺគាត់បានស្លាប់ដោយការគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងគេប្រើ passive បានស្លាប់ហើយមនុស្សជិត60នាក់ផ្សេងទៀតinjured មានន័យថារងរបួសនៅក្នុងគ្រោះថ្នាក់ចរាចរណ៍ over the past 2 days ក្នុងរយៈពេល2ថ្ងៃកន្លងផុតទៅ over the past 2 days 2ថ្ងៃកន្លងផុតទៅនៃពិធីបុណ្យជុំបិណ្ឌ festival that according to a national police report today from September 27 to 28 there were 37 traffic accidents reported by police across the kingdomresulting in 817 deaths and 59 injuries, 41 of them serious. According to Yong Tatam, Yong Tatam is a robot car, robot cobalt jet, robot snow car, cobalt jet, national police, good people in here, commissionariat of national police, Minada, snow car,នគរបាលជាតិប៉ុន្តែគេសៀកាត់គេថា National Police គឺប្រែថានគរបាលជាតិក៏បានដែរវាយោងតាមរបាយការណ៍មួយរបស់នគរបាលជាតិនាថ្ងៃនេះគឺគេគិតចាប់ពីថ្ងៃទី27រហូតដល់28ខែកញ្ញាហ្នឹង you were 37 traffic accidents គ្រោះថ្នាក់ចរាចរណ៍នឹងមានចំនួន37គឺ37ករណីreported by police across the kingdom ដែលគេប្រមូលបាន reported មិនថា37ករណីគឺគេប្រមូលពីណាគឺ report គេប្រមូលរបាយការណ៍នោះពី police ពី police ទូទាំងប្រជាជាតិកម្ពុជាឬក៏ទូទាំង across នឹងទូទាំងប្រទេសកម្ពុជា resulting ដែលអា37ករណីហ្នឹងបង្កជាលទ្ធផលគឺមានមនុស្សស្លាប់17នាក់17 deaths 59នាក់នឹងរងរបួសហើយគេបញ្ជាក់ទៀតថា41នាក់នៃ59នាក់ហ្នឹង41នាក់នៃអ្នករងរបួសគឺមានការរងរបួសធ្ងន់ធ្ងរ41 of them គឺ41 of 79 41នាក់នៃអ្នករងរបួសហ្នឹងគឺមានការរងរបួសធ្ងន់ធ្ងរ The cases are 38 accidents caused 46 motorbikes and 18
other cars destroyed, the traffic police report said. បើយោងតាមរបាយការណ៍នគរបាលជាតិខាងលើតដែលហ្នឹងរបាយការណ៍ប៉ូលីសខាងលើរបាយការណ៍គ្រោះថ្នាក់ចរាចរណ៍ឬក៏របាយការណ៍គ្រោះថ្នាក់ចរាចរណ៍របស់នគរបាលជាតិខាងលើហ្នឹងតដែលនេះជារបាយការណ៍ជាតួលេខគេទៅសេមកអញ្ចឹងគេថា the direct quotation មក the cases ករណី38ករណីបានបង្កឲ្យម៉ូតូ46គ្រឿង cost កន្លែងនេះមានថាបង្ក cost បង្កហើយនឹងឡាន18គ្រឿងនោះត្រូវបានបំភ្លេចបំផ្លាញ the accidents were caused by speeding ចំគ្រោះថ្នាក់ចរាចរណ៍ទាំងប្រមាណករណីទាំង38ករណីគឺបង្កឡើងដោយ speeding ការបើកហួសល្បឿនកំណត់ drunk driving បើកបរក្នុងពេលស្វឹង dangerously overtaking vehicles ការវ៉ាជែងគ្នា overtake មានការវ៉ាគ្នាវ៉ាឡានគ្នាវ៉ាម៉ូតូគ្នានឹងការវ៉ាជែងក្នុងស្ថានភាពគ្រោះថ្នាក់គឺនៅពេលឧទាហរណ៍តែយើងឃើញស្ថានភាពគ្រោះថ្នាក់តែនៅតែវ៉ាជែងគ្នាទៀតនឹងគេថា overtaking dangerously overtaking vehicles and lack of cooperation ហើយនឹងមួយទៀតគឺការខ្វះលាក់លាក់នឹងគឺកង្វះឬក៏ការខ្វះនៅការសហការគ្នាឬក៏ការខ្វះការអត់អោនជាតិស្រ័យគ្នាកន្លែងនេះគឺមានតែអញ្ចឹងភ្ជុំបាន holiday ពិធីបន holiday ពិធីបនវិស្សមកាលឬក៏ពិធីបនភ្ជុំបានក៏បានដែរគឺចាប់ពីថ្ងៃទី27ដល់ថ្ងៃទី30 over 3 days of Phum Ban festival last year ក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌកាលពីឆ្នាំទៅគឺឆ្នាំ2018ហ្នឹងយុគឋាន Traffic Police and Public Order យុគឋានចរាចរយុគឋាននគរបាលចរាចរហើយនឹងសន្តិសុខសាធារណៈ reported បានរីកាថាមានគ្រោះថ្នាក់ចរាចរហ្នឹង53ករណីនៅទូទាំងប្រទេសcountry wide ក៏បាន nation wide ក៏បានមានន័យថាទូទាំងប្រទេសthese accidents caused 28 deaths 85 injuries 65 of which were serious ករណីគ្រោះថ្នាក់ចរាចរណ៍ទាំង53ករណីខាងលើនេះគឺបង្កឲ្យមានមនុស្សស្លាប់28នាក់ហើយរងរបួស85នាក់ដោយអ្នករងរបួស65នាក់ហ្នឹងគឺរងរបួសធ្ងន់ធ្ងរ65នាក់នៃ85នាក់ហ្នឹងគឺមានការរោរបស់ធួនធួនធំអញ្ចឹងអរគុណអ្នកគ្នាសម្រាប់តាមដានវីដេអូឃ្លីបមួយនេះ